បាទសួស្តីបងប្អូនណាថ្ងៃនេះបរៀនអូនបរិញ្ញជីកង់ហ៎យ៉ាដួលយ៉ាដួលលើកជើងបងអូនចុងឡើងលើកកែតនោបងងៅបរៀនអូនបរិញ្ញជីកង់ហ៎អោះដល់កុំលឿនពេកយ៉ាដួលបងអូនយ៉ាដួលបងអូនតបផងបងងៅបរៀនអោះជិះមើលអោះជិះមើលដល់ជីកង់លេងដីខ្សាច់ប្រឡាក់ដៃប្រឡាក់ដៃអូនបងងៅជិះមើលងៅដល់ចាំមើលបងងៅជិះហ៎កុំលេងប្រឡាក់ដៃណោបងងៅជិះចាំមើលអូនណោបងងៅជិះណោគេជិះចង់ហ៎ណោវឹងបបៃកង់ទៅកុំចាក់ជិះពេលនេះជិះតរើយណោមើលអាបងជិះហ៎គេជិះចង់គេធាក់ចង់ហ៎អើតៃវិញនៅទូតអោជិះមើលអោជិះមើលតើតែបងសុខហុំតោមតោឡើងលើតែម៉ែឡើងលើកែវខ្ពស់ពេកអូនបរិញ្ញាធានេះយ៉ាគេធាក់មកវឹងទៅឲ្យវាកុំឲ្យនេះហ៎ធាក់វាទៅមុខសិនទៅធាក់ទៅមុខសិនទៅខាងនេះយើងធាក់ទៅខាងនេះយើងគប់អីចាអឺអឺធាក់មកប៉ណ្ណឹងក៏បានដែរនេះធាក់មកប៉ណ្ណឹងឈប់មើលប៉ាដាក់ជើងមកប៉ណ្ណឹងធាក់អោះធាក់អោះធាក់អឺធាក់អាយ៉ាយ៉ាតន់ចាស់ហេឲ្យរៀនតិចតិចសិនហើយអាទាំងឲ្យដកកែទៅអីតើយកកង់ទុកគេវិញចង់ណាកូនណាតោះតោះតោះមកបដាកង់គេទុកទុកនៅត្រង់ណាអាបងណាលយកទុកតិចតើបងណាលទុកឲ្យទេវីវិញអឺទុកចាស់បងណាលលើកហ្មងជើជិះហ៎ហើយងៅដោះទៅអីដោះទៅកម្លាំងកែបហ៎អត់ដោះកម្លាំងកែបចាំហើយតម្លើងវាទៅអីចេះខោចលើយខោចខានជីសលើយលើយជួយជីសតែទីពេកហត់ហើយណោអូនបរិញ្ញលេងលេងជីសឲ្យអូនបរិញ្ញណាហេចាដួលកង់ទូចកង់ទូចចេះផងប្រុសជីសកង់ធំកង់យើងនៅកន្លែងឡានមួយដែរអូនកង់អាធំហ្នឹងឡានឡាននៅកន្លែងឡានមួយដែរកង់បងហៀចាអត់ពីបងនំកង់ដូចកង់ដូចបងងៅកង់រៀចធំជាងនឹងទៀតហ៎ធំប៉ុណ្នេះតូចជាងនឹងតូចជាងកង់នេះធំជាងកង់នេះហើយអូនបរិញ្ញតន់ចេះចេះឯងចាំធំតិចចាំចេះអត់មានអីកូនមែនកង់ខាងមុខទីទេនេះអូអូនបរិញ្ញចេះអាកង់4នោះអាកង់ជ្រែងនៅខាងខាងអូនបរិញ្ញថាតើមានអាជ្រែងចេះបានអូនបរិញ្ញចេះជីកំមុនចេះទីអើចេះទីអូនបរិញ្ញកាលនៅទូចេះតាតោះជម្រាបលាបាយបាយបាយ